Grim Gujral. Jesus Christ. អ្នកប្រមូលអូខេស្ដីអ្នកប្រមូលអ្នកប្រមាណត្រៀមរួចរាល់អ្នកសាមសង់ចាអ្នកប្រមាណអ្នកប្រមាណពាក្យត្រឹមត្រូវអ្នកប្រមាណអ្នកប្រមាណពាក្យបញ្ជីអ្នកសំស្លេងពីអ្នកសំស្លេងអ្នកប្រមាណត្រៀមរួចរាល់អ្នកសាមសង់បាទត្រៀមរួចរាល់អេសួស្ដីអ្នកសាមសង់អ្នកប្រមូលអ្នកប្រមាណញ៉ាក់ខាប់បាទត្រឹមត្រង់បាទត្រឹមត្រង់អេសួស្ដីពាក្យញ៉ាក់ជីពាក្យបញ្ជាអ្នកប្រមាណបាទចំនឹងចាអេសួស្ដីត្រឹមរួចរាល់ចាអ្នកប្រមាណបញ្ជាអេសួស្ដី plim ពាក្យបញ្ជាញាក់សំសងត្រៀមរួចរាល់
ញាក់សង្ស្បាយត្រីមរួចរងចាត្រំត្រូវខ្ញុំនឹងធ្វើវាបញ្ជាអ្នកប្រមាញ់អេសួស្តីអូខេត្រៀមរួចរាល់អ្នកប្រមាញ់班级呀，宝宝。班级呀，是的呀，宝宝。对，没错，就是宝宝。对，没错，就是宝宝。宝宝，姐姐，你卡好。咋，你卡好？Jesus te nyak sangsong ba Jesus trim gudro nyak sangsong trim ba Jesus te nyak sangsong Jesus dai nyak sangsong trim ruoj roal trim ruoj roal nyak promol piek panji nyak sangsong trim rujro nyak sangsong cha ei trim chom nung nyak kap o ei su sdai nyak kap o ba nyak kap o piep pan ji nyak sangsong trim rujro nyak sangsong ba plim plim nyak kap o piep pan ji nyak kap oเยซูสเปเนี่ยสร้างซองตรีมรูจรอเนี่ยสร้างซองตรีมรูจรอบาทเนียกสังสองจ้าเอซูสเปเนียกสังสองเปียกปันจีตรีมรูจรอเนียกสังสองตรีมรูจรอเนียกสังสองเอซูสเดย์เนียกสังสองเปียกปันจีเนียกสังสองអ្នកប្រមូលពាក្យបញ្ជាត្រៀមរួចរាល់អូខេអ្នកសាងសង់បាទអ្នកសាងសង់ពាក្យបញ្ជាបាទអ្នកកាប់អត
្រីមត្រញាក់ខាប់អោះព្រីមព្រីញាក់ខាប់អោះអេខ្ញុំនឹងញាក់ខាប់អេចាខ្ញុំនឹងធ្វើវាកាប់អោះពីបានជីបាទញាក់ខាប់អោះអេសួស្តីកាប់អោះត្រីមញាក់ញាក់ជីជ្រេអេញាក់ជីជ្រេញាក់ជីជ្រេញាក់ជីជ្រេញាក់ខាប់អោះចាអ្នកសាងសង់ពាកបញ្ញាសាងសង់ត្រីមរួចរាល់ត្រីមរួចរាល់ជីដែរញាក់ញាក់ជីជ្រេត្រីមរួចរាល់ញាក់សាងញាក់សាងសងញាក់សាំងសងញាក់សាំងសងពីញាក់ជីជ្រេញាក់ខាប់អោះបាទបាទញាក់ខាប់អោះត្រីមរួចរាល់ចូលមិនញាក់សាំងសងញាក់សាំងសងញាក់សាំងសងបាទញាក់សាំងសងអេសញាក់ជីជ្រេត្រីមរួចរាល់ញាក់ជីជ្រេអេសស្ដីពាក្យបញ្ជាអ្នកជីករ៉ាចាត្រីមរួចញាក់សាំងសងអេអ្នកកាប់ជីដែរពីបញ្ជីញាក់សាំងសងត្រីមរួចរាល់ដែរអេសុស្ពេញាក់សាំងសងញាក់សាំងសងចាសងត្រីមរួចរាល់សងសងសួស្តីបាទញាក់សងសងអ្នកសាងសងពាក្យបញ្ជាអ្នកសាងសងពាក្យបញ្ជាអ្នកសាងសងសួស្តីញាក់សងសងអេសួស្តីអ្នកសាងសងអ្នកសាងសងត្រីមរួចរាល់អ្នកសាងសងញាក់សងសងត្រីញាក់ជីជ្រេពាក្យបញ្ជាញាក់សងសងអេសុស្ដីញាក់សាំងសងបាទញាក់សាំងសងរួចរាល់ញាក់សាំងសងបាទញាក់សាំងសងញាក់សាំងសងអេសុស្ដីញាក់សាំងសងបាទអេសុស្ដីញាក់សាំងសងត្រីមរួចរាល់ញាក់សាំងសងបាទព្រីមបាទញាក់សាំងសងអ្នកសាងសង់អ្នកសាងសង់បាទអ្នកសាងសង់អេសុស្ដីអេសុស្ដីអ្នកសាងសង់បាទអ្នកសាងសង់អេសុស្ដីអ្នកសាងសង់ត្រីមរួចរាល់អ្នកសាងសង់អ្នកសាងសង់ញាក់សាំងសងបាទញាក់សាំងសងពាក្យបញ្ជាញាក់សាំងសងចាអ្នកសាំងសងបញ្ជាអ្នកសាំងសងអេញាក់ជីជ្រេ
អ្នកសាំងសុងត្រៀមរួចរាល់អ្នកសាំងសុងបាទអ្នកសាំងសុងត្រៀមរួចរាល់អ្នកសាំងសុងបាទអ្នកសាំងសុងអេសុស្ដីអ្នកសាំងសុងអេសុស្ដីអ្នកសាំងសុងចាអ្នកសាំងសុងត្រៀមរួចរាល់អ្នកសាំងសុងពាក្យបញ្ជីអ្នកសាំងសុងបាទអ្នកសាំងសុងអេសុស្ដីអ្នកសាំងសុងពាក្យបញ្ជាអ្នកសាំងសុងពាក្យបញ្ជាអ្នកសាំងសុងត្រៀមរួចរាល់អ្នកសាំងសុងត្រៀមរួចរាល់ពាក្យបញ្ជាអ្នកសាំងសុងត្រៀមរួចរាល់អ្នកសាំងសុងអ្នកសាំងសុងអ្នកសាំងសុងពាក្យបញ្ជាអ្នកជីករ៉ែអ្នកជីករ៉ែអ្នកសាំងសុងSang song, nhạc sang song. Trinh nhạc chỉ chỉ lấy. Trinh nhạc chỉ chỉ lấy.Jesus te trinyak chichre ba nyak sang song nyak sang songnyak chichre nyak sang song nyak nyak sang songអ្នកជីករ៉ែអ្នកសាំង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 សងអ្នកសាំងអ្នកសាំងសងអ្នកសាំងសងsang song ba nyak nyak sang song cha e su sdai piek ban chia nyak chiek rae cha e su sdai nyak chiek rae nyak sang song triem ruoch roal nyak sang song nyak sang sang songត្រៀមរួចរាល់អ្នកសាំងសុងចាអ្នកសាំងសុង
Việc bản gì? Bản nhạc sáng sông. Việc bản gì? Nhạc sáng sông. Việc bản gì? Nhạc chi chơi. Trinh vũ trụ. Ê, sưu sư đây. Nhạc sáng sông. Chà. Nhạc sáng sông. เนี่ยสร้างซองเอซูสเตเนี่ยสร้างซองปีบัญชีเนี่ยสร้างซองตรีมรูจรอลเนี่ยสร้างซองเปียกปันจีเนียกสังซองสร้างซองเอซูสเตเอซูสเตโอเคเนี่ยสร้างซองเอซูสเตปีบันเจเนี่ยสร้างซองเอซูสเต
Thank you.
ខ្ញុំនឹងពាក្យបញ្ជាញាក់សាំងសងThank you.
Dream 3 Suspect. Nyak Sampai.